បាទជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទមកព្រឹត្តិការណ៍សំខាន់ព្រឹត្តិការណ៍ថ្មីទៀតហើយទាក់ទងបញ្ហារឿងតំបន់ត្រីកោនព័ត៌មានក៏បានផ្សព្វផ្សាយជាហូរហែទាក់ទងរឿងតំបន់ត្រីកោនដែលសម្ដេចបានកាត់4ខេត្តហ្នឹងណា4ខេត្តហ្នឹងដូចជាខេត្តមណ្ឌលគិរីរតនគិរីនិងកញ្ចេះឬក៏ស្ទឹងត្រែង4ខេត្តដែលនៅជាប់ព្រំដែនវៀតណាមនោះហើយឡាវប្រមាណខេត្តនេះយើងមិនដឹងទេវៀតណាមប្រមាណខេត្តក៏យើងអត់ដឹងដែរប៉ុន្តែដឹងតែខាងខ្មែរយើងគឺ4ខេត្តហើយ4ខេត្តហ្នឹងគឺខេត្តដែលជាប់នៅដងទន្លេមេគង្គខេត្តដែលជាប់នៅដងទន្លេមេគង្គណាហ្នឹងហើយអញ្ចឹងបើយើងគិតពិចារណាទៅផែនការគេយុទ្ធសាស្ត្រគេបានរៀបចំហើយហ្នឹងហើយមិនមែនសុកសុបមិនមែនអត់អំពើគេកាត់យក4ខេត្តហ្នឹងទេហើយមិនមែនត្រឹមតែ4ខេត្តហ្នឹងទេនៅបន្តទៀតនៅបន្តទៀតហើយយើងត្រូវដឹងថា4ខេត្តហ្នឹងគឺជាខេត្តដែលសម្បូរដោយធនធានធម្មជាតិជាខេត្តដែលសម្បូរទៅដោយព្រៃឈើជាខេត្តដែលសម្បូរទៅដោយភ្នំយើងនិយាយទៅថាសម្បូរទៅដោយធម្មជាតិធម្មជាតិហ្នឹងគឺមានព្រៃឈើមានសត្វរុក្ខជាតិអីហ្នឹងភ្នំបឹងបួយគ្រប់សពបែបយ៉ាងហ្នឹងហ្នឹងហើយយើងពិចារណាអស់គ្នាទៅណាក្រុមការដឹកនាំណាដឹកនាំរបស់រដ្ឋាភិបាលដែលជាអាយ៉ងរបស់វៀតណាមអាយ៉ងយួនហ្នឹងហ្នឹងហើយអញ្ចឹងគេប្រើឲ្យរដ្ឋាភិបាលអញ្ចឹងធ្វើណាតម្រូវត្រូវធ្វើតាមគេណាត្រូវធ្វើតាមគេគេចង់បានអីគេចង់យកអីយើងត្រូវធ្វើតាមគេហ្នឹងហើយអាហ្នឹងវាគឺវាអញ្ចឹងឯងប៉ុន្តែរឿងហ្នឹងគឺនៅលើប្រជាពលរដ្ឋយើងទេតែបើប្រជាពលរដ្ឋយើងកំពុងតែដេកលក់មិនធ្វើពហិការឬក៏មិនធ្វើញាត់អានឹងដឹងទៅទៅទៀតហើយហ្នឹងហើយរបស់បាត់ហើយកុំស្ដាយពីព្រោះរបស់នៅយើងអត់ថែយើងមិនថែយើងមិននាំគ្នាជួយថែហ្នឹងហើយយើងធ្វើយុទ្ធនាការអហិង្សាឬក៏ដាក់ញាត់ទីណានីមួយទៅហ្នឹងសួរថាការដែលយើងទៅធ្វើតំបន់ត្រីកោនណាចង់គេដាក់ឈ្មោះស្អីក៏ដោយហ្នឹងប៉ុន្តែផលប្រយោជន៍នឹងគ្មានបានមកខ្មែរទេឲ្យដឹងទៅហ្នឹងដូចជាសពថ្ងៃចឹងប្រជាជនវៀតណាមប្រជាជនយួនដែលមករស់នៅទឹកដីខ្មែរនោះប្រមាណលាននាក់អានេះយើងដឹងហើយណាមួយដីខ្មែរវាទលាយដីខ្មែរវាធំហ្នឹងហើយអញ្ចឹងយុទ្ធសាស្ត្រគេក៏មានតែបញ្ជូនប្រជាជនគេមកហ្នឹងហ្នឹងកាលណាប្រជាជនគេនៅច្រើនគេនៅច្រើនច្រើនទៅអាហ្នឹងគេថាដីវិនគេទឹកដីវិនគេហ្នឹងហើយយើងជាជនជាតិភាគតិចហើយដូចជា4ខេត្តហ្នឹង4ខេត្តប្រជាជនខ្មែរប
បានត្រឹមប្រហែលជាមួយលានអ្នកហ្នឹងអាហ្នឹងវាតាមស្ថិតិហ្នឹងហើយវៀតណាមគេប្រហែលជា100លានណាគេជាង100លានអ្នកទៅហើយហ្នឹងហ្នឹងគេបញ្ជូនប្រជាជនគេមកទៅប្រមាណលានអ្នកគេនៅពេញហ្នឹងគេនៅពេញខេត្តហ្នឹងពេញទឹកដីកម្ពុជាហ្នឹងឯងហើយសុខថាអភិវឌ្ឍស្អីគេណាស់អភិវឌ្ឍស្អីគេយកពាក្យមកអភិវឌ្ឍយកពាក្យមករីកចម្រើនគ្មានឃើញអភិវឌ្ឍគ្មានឃើញរីកចម្រើនត្រង់ណាសោះណារីកចម្រើនបានតែខាងវៀតណាមបានតែខាងយួនហើយចិនតែប៉ុណ្ណោះខ្មែរប្រជាជនខ្មែរនៅតែក្រលហាមនៅតែវេទនាហ្នឹងតំបន់ត្រីកោនយកពាក្យនឹងមកនិយាយហ្នឹងយកពាក្យនឹងមកកុហកខ្មែរបើប្រឡំខ្មែរអស់ពីជីកប្រេកណាអស់ពីជីកប្រេកអាប្រេកហ្វូណននេះគេហ្នឹងឥឡូវចូលមកដល់អញបូតខែទៅហើយប៉ុន្តែអារឿងបូនខែហ្នឹងគេមានផែនការគេយូរហើយមិនមែនទៅតែឥឡូវទេផែនការគេហ្នឹងណាគេត្រូវធ្វើអីដល់អីត្រូវធ្វើត្រឹមណាដល់ត្រឹមណាអញ្ចឹងណាហ្នឹងគេហៅថាយុទ្ធហ្នឹងគេហៅស្អីគេឈ្នះឈ្នះអីគេណានយោបាយឈ្នះឈ្នះហ្នឹងហើយឈ្នះយកទឹកដីខ្មែរឈ្នះខាងបំផ្លាញខ្មែរហ្នឹងហើយប៉ុន្តែប្រជាជនយើងទោះជាយើងធ្វើអីគេមិនបានមែនក៏ប៉ុន្តែយើងបញ្ចេញមតិបញ្ចេញយោបល់ដើម្បីការពារនៅទឹកដីដែលបានសេះសល់ហ្នឹងហើយឥឡូវប្រជាជនគេចូលមកនៅបញ្ហាហើយខ្មែរហ្នឹងមានតែចេញនយោបាយគេដាក់ឲ្យខ្មែរក្រឲ្យខ្មែរល្ងងឲ្យខ្មែរអត់ឃ្លានឲ្យខ្មែរជពាក់មណុលរទុថៃរទុកូរ៉េរទុបរទេសទៅក្រៅប្រទេសអស់ហើយហ្នឹងវិធីសាស្ត្រអញ្ចឹងដល់ពេលហើយគេបញ្ជូនប្រជាជនគេមកហ្នឹងហើយហើយណាមួយទឹកដីខ្មែរវាធំល្វឹងល្វើយប្រៃឈើក៏នៅសល់ច្រើនអីចឹងណាហ្នឹងហើយហើយគេបញ្ជូនប្រជាជនគេមកអភិវឌ្ឍប្រជាជនគេហ្នឹងមិនមែនអភិវឌ្ឍប្រជាជនខ្មែរណាហ្នឹងសួរថាបួនខែហ្នឹងខ្មែរបានមែនបានទៅមលៀនអ្នកហ្នឹងហើយជាជនភៀសតិចតំបន់ដែលនៅចុងព្រំដែនហ្នឹងដូចជាមណ្ឌលគិរីរតនគិរីជនជាតិភៀសតិចច្រើនការសិក្សារៀនសូត្រក៏មិនសូវបានទូលំទូលាយហ្នឹងហើយអាចតកាត់បួនខែហ្នឹងទៅហ្នឹងគេដាក់សាលារៀនគេសេដ្ឋកិច្ចគេស្អីនៅលើគេទាំងអស់ហ្នឹងនិយាយរួមទៅនៅលើការគ្រប់គ្រងរបស់ជួននឹងតែម្ដងហ្នឹងមិនថាបួនខែមិនថាប្រមាណខែអាហ្នឹងគឺវាត្រូវអញ្ចឹងបងហ្នឹងអញ្ចឹងប្រជាជនយើងបានត្រឹមតែតោះបានដោយអហិង្សាឬក៏ដាក់ញាត់អីទៅតាមការដោះស្រាយដោយសន្តិវិធីហ្នឹង
សួរថាបើយើងមិនណាស់មិនកាត់ឲ្យ4ខែទៅយួនក៏ប្រជាជនខ្មែរនឹងរស់នៅបានស្រួលដែរយើងត្រូវយល់អញ្ចឹងមិនកាត់4ខែឲ្យយួនទៅទៅខ្មែរនឹងមានទៅខ្មែរនឹងរីកចម្រើនទេហ្នឹងយើងត្រូវយល់ឡើងហ្នឹងដឹកនាំប្រទេសតាំងពីឪដល់កូនខ្មែរនៅក្រលហាមមានតែគ្នាវាហ្នឹងដឹកនាំមានតែគ្នាវាអានេះដឹកនាំយួនមិនយួនខ្មែរមិនខ្មែរអានេះអានបបាដែរនេះហ្នឹងហើយសូមបារមីវត្ថុស័ក្តិសិទ្ធិមេឃស័ក្តិសិទ្ធិដីស័ក្តិសិទ្ធិហ្នឹងមិនថាចិនមិនថាយួនមិនថាខ្មែរឲ្យតែក្បត់ណាក្បត់ជាតិសាសក្បត់ទឹកក្បត់ដីសូមឲ្យវានេះមកពូជសូមឲ្យវាសូមបីសូមឲ្យវាអន្តរាយមកពូជណាឲ្យវារលាយមកពូជឲ្យវារលាយមួយសណ្ដានណាពីព្រោះទឹកដីខ្មែរហ្នឹងមិនមែនទឹកដីរបស់ឯកជនរបស់ស្ដេចនេះរបស់អ្នកនេះណាស់នោះទេគឺជាទឹកដីរួមជាទឹកដីប្រជាជនរួមគ្នាមិនមែនទឹកដីបកលនៃបកលនោះចង់កាត់ឲ្យណែណែនោះទេបើយើងដឹកនាំមិនបានយើងគ្រប់គ្រងបានអាហ្នឹងយើងចោះចេញទៅយើងចោះចេញទៅឲ្យគេធ្វើហ្នឹងប៉ុន្តែយើងដឹងថាការដឹកនាំវានៅក្រមណាក្រមអាណានិគមរបស់យួនអានេះយើងដឹងចឹងមែនហ្នឹងហើយមែនថាយើងមិនដឹងទេចឹងគេចង់បានអីគេចង់យកអីអាហ្នឹងយើងត្រូវបកលឲ្យគេទៅតាមហ្នឹងប៉ុន្តែសំខាន់នៅលើប្រជាជនខ្មែរជាអ្នកសម្រេចមិនមែនលើដឹកអ្នកដឹកនាំសម្រេចទេ